អរគុណយើងបន្តទៅកីឡាជាតិមួយទៀតបាទគឺអតីតបាទគឺវីរៈកីឡាករនីបាទតៃក្វាន់ដូរបស់កម្ពុជាបាទគឺសុនស៊ីមីបាទគឺជាកីឡាករនីតែមួយអ្នកគត់ដែលមានបាទគឺសិទ្ធបាទគឺទៅប្រកួតកីឡាអូឡ িম ពិកបាទគឺតាមការប្រកួតវគ្គជម្រុះកន្លងមកអ៊ីវ៉ាព្រីមៀមអាយរួមគ្នាថែទាំសុខភាពអ៊ីវ៉ាគិតមកទល់ឆ្នាំ2024នេះអ្នកនាងសុនស៊ីមីនៅតែជាកីឡាករនីកម្ពុជាតែម្នាក់គត់ដែលបានចូលរួមប្រកួតក្នុងព្រឹត្តិការណ៍កីឡាអូឡ িম ពិករដូវក្តៅឆ្នាំ2016នៅទីក្រុងរីយ៉ូប្រទេសប្រេស៊ីលដោយសារតែមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ពលអ្នកនាងបានយកឈ្នះវគ្គជម្រុះប្រចាំទ្វីបអាស៊ីរំលឹកទៅកីឡាអាស៊ីលើកទី17ឆ្នាំ2014នៅទីក្រុងអ៊ីនឆွန်នៃសាធារណរដ្ឋកូរ៉េខាងត្បូងកីឡាករនីសុនស៊ីមីដណ្ដើមបានមេដាយមាសមួយគ្រឿងលើវិញ្ញាសាប្រយុទ្ធទម្ងន់ក្រោម73គីឡូក្រាមបន្ទាប់ពីយកឈ្នះកីឡាករនីអ៊ីរ៉ង់នៅវគ្គប្រាច់ព្រាត់ការឈ្នះមេដាយមាសនេះហើយដែលជួយឲ្យកីឡាករនីសុនស៊ីមីទៅប្រកួតជម្រុះជុំចុងក្រោយប្រចាំទ្វីបអាស៊ីដែលធ្វើឡើងកាលពីអំឡុងខែមេសាឆ្នាំ2016នៅប្រទេសហ្វីលីពីនហើយសុនស៊ីមីបន្តយកឈ្នះនៅក្នុងវគ្គជម្រុះប្រចាំទ្វីបអាស៊ីនោះទៀតទើបទទួលបានសម្បត្តិយន្តហោះទៅប្រកួតកីឡាអូឡ িম ពិករដូវក្តៅឆ្នាំ2016នៅទីក្រុងរីយ៉ូតែម្ដងក្រោយដណ្ដើមបានកៅអីនៅវគ្គជម្រុះទៅប្រកួតអូឡ িম ពិករដូវក្តៅឆ្នាំ2016នាពេលនោះឯកឧត្តមវត្តចម្រើនអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡ িম ពិកកម្ពុជាក៏ធ្លាប់មានប្រសាសន៍ដែរថាកម្ពុជាធ្លាប់ចូលរួមព្រឹត្តិការណ៍កីឡាអូឡ িম ពិករដូវក្តៅបាន8លើកហើយបើគិតចាប់តាំងពីឆ្នាំ1956មកប៉ុន្តែអត្តពលិកដែលចូលរួមមុនសុទ្ធតែទទួលបានសិទ្ធិអនុគ្រោះពីគណៈកម្មាធិការអូឡ িম ពិកអន្តរជាតិ IOC តែប៉ុណ្ណោះលើកលែងតែវីរៈកីឡាករនីសុនស៊ីមីម្នាក់គត់ដែលបានចូលរួមប្រកួតកីឡាអូឡ িম ពិកតាមរយៈការប្រកួតជម្រុះប្រចាំទ្វីបសូមបញ្ជាក់ថាវរៈកីឡាករនីសុនស៊ីមីបានសម្រេចចូលនិវត្តន៍ជាផ្លូវការក្រោយដណ្ដើមបានមេដាយមាសមួយគ្រឿងចុងក្រោយជូនជាតិកាលពីព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ក្នុងនាមជាម្ចាស់ផ្ទះខណៈដែលវរៈកីឡាករនីដ៏ឆ្នើមរូបនេះធ្លាប់ដណ្ដើមបានមេដាយជាច្រើនគ្រឿងជូនជាតិក្នុងនោះមានមេដាយមាសដល់ទៅ5ដោយមួយគ្រឿងធ្វើបាននៅកីឡាអាស៊ីឆ្នាំ2014និង4គ្រឿងទៀតធ្វើបាននៅកីឡាស៊ីហ្គេមយងបរិសុទ្ធជីវិតស្រស់